ឯងត្រឡប់មកវិញហើយលោកនេះកុំសង្ឃឹមថាគេចពីយើងបានឲ្យសោះ រន្ទះបាញ់ក្ដុងក្ដាំងសម្បូរទៅដោយពពកមានទេវតាយ៉ាងទៀបត្រាប្រថាប់យ៉ាងសមសួនព្រះវររាជបិតាលោកក៏ក្រោកឈរឡើងធ្វើឲ្យបរិយាកាសស្ងប់ស្ងាត់ទេពនិករទាំងឡាយប្រថាប់ចុះយ៉ាងលឿននៅក្នុងរាជវាំងព្រះរាជលេខាបានចារព្រះចុតម៉ាយដោយប្រើយុទ្ធសិទ្ធិរបស់ខ្លួនគម្ពីរដ៏មានវេទមន្តបានធ្លាក់ពីលើមេឃចុះក្នុងល្បឿនលឿនបុរសដែលរវល់ឆ្លាក់ឈើបានចាប់ទាន់មុននឹងវាធ្លាក់លើក្បាលគាត់គាត់បើកគម្ពីរមកអាន ព្រះបុត្រាយើងក្រយើងមកម្លេះណា សូមថ្វាយបង្គំព្រះមេដានិងព្រះបិតា ឆាប់ក្រោកឡើងមកបុត្រយើងមិនមានពេលច្រើននោះទេ នេះមានបញ្យលអំពីបេសកកម្មនេះនេះបត់យកព្រះរាជសារនេះទៅព្រោះមានបេសកកម្មនៅឋានកណ្ដាល ព្រះមេដាព្រះបិតាទូបង្គំមិនទាន់ចេះហោះនៅឡើយទេអា ព្រះរាជទានទោសព្រះអម្ចាស់ព្រះរាជសារនៅទូបង្គំនៅឡើយទេ ថាម៉េចមុននេះព្រះមហាសីបានបកគោរាជសារអ្វីឲ្យទៅបុត្រយើង អូយឆ្អឹងឯងខ្ចីផងបើឲ្យដឹងមើលសិនត្រូវធ្វើអីអញតទេស្អាតអត់មានអីលីងខ្ញុំធ្វើមិនទៅ ថាចូលអន្ទាក់អញចូលអន្ទាក់អញហើយ ចម្លាក់ឈើអុកនេះមានក្បូរក្បាច់រចនាប្រណិតល្អខ្លាំងណាស់តើនរណាជាម្ចាស់ស្នាដៃឆ្លាក់នេះ ឯងនេះចំជាមានភ្នែកគ្រាន់បើមែនអាចៅសង្ហានេះវ៉ៃ អុកអាមួយឈុតនេះណាបានឆ្លាក់ដោយវីរភាពរបស់តាសង្ហានេះឯងអាចៅអើយឯងចាំមើលណាអាតាយកឈ្នះអាតាកញ្ចាស់នេះម្ដងអាអាប៉យ បាទតាហៅខ្ញុំមែននេះអឺមិនដឹងសម្បត្តិអីទេអត់មានអីទេ អាប៉យ អត់មានមែនតាតា អាប៉យ នេះតា ប៉យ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 អាអាប៉យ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 អាប៉យប៉យប៉យ អើយដូចជាឃ្លានដល់ហើយអាតានឹងទៅតាណាចេះហ៎អូដូចទីនេះទេ លីហ៊ូជុំវាចេញមកពីណាដាក់គាត់ចោលឥឡូវនេះអឺទៅតាមសម្បត្តិទៀត អំបអំបមានអ្នកណាចង់ទិញទេអេអាពយសង្ហាត្រូវការអំបោះឬអត់នេះណែនេះណែនេះណែឯងឃើញថាខ្លាំងអត់ណៃយកទៅ មែនហើយមីងអរគុណណាស់មីង ឈប់សិនអាក្អូនយកដបឫស្សីនេះមានទឹកត្នោតយាយឲ្យ អរគុណមីងខ្ញុំលាសិនហើយ អេអេអេឯងមកវិញភ្លាមឈប់សិនអញថាលេងទេឯងគួរតែបង់ប្រាក់យើង ចាំខ្ញុំផងលោកតាខ្ញុំទៅជួយតាហើយ យើងត្រូវស៊ីឯងយូរហើយឯងកុំរើចាំទៅណា អាដៃនេះហួឆាប់ដាក់គាត់ចុះភ្លាម អាកុំមកជាយើងសុំបីតែឯងក៏ជាយើងមិនបានដែរអាម៉ែព្រះអាចោ របស់យកឯពួកឯងនឹងអត់ចេះហត់ទេអី ហីយ៉ា អូយីអាគួយអត់សិលធម៌ឯងយឺប្រៅពើសាលើយើងផងអើកុំថឡាផងទេណាយើងនឹងលេងវាយអូ លេងបោះនេះទៅ អូអើយយបោះទូសោគឺឈឺដែរអូ អឺខ្ញុំត្រូវខាំងរីហួរយ៉ាងម៉េចទៅ អាក្អូនយកដបឫស្សីនេះមានទឹកត្នោត ឆ្ងាញ់ទេនាងបើឆ្ងាញ់ថែម10ឫស្សីផ្ដាច់ព្រលឹងឯងមក អូទេអាចទេ អាប៉យ តាចុះទៅមុនទៅសូមអធិស្ឋានខ្ញុំទៅទៅគោសិន យ៉ៃអាពីរអ្នកនេះនៅទៅនេះសោះឯងដើររកចង់ស្លាប់ពេញភូមិមកទៅលេងអុក យើអាកូនចៅឯងយកអំបោះអញហើយបាត់ឲ្យលុយអញទេ យេយាយនេះក្រែងយើងបងលុយរួចហើយតើអីហើយយាយចង់ស៊ីលុយពីក្មេងទៀតទៅឆាប់ចេញទៅ យើអាតាកាចានេះដេញអញចេញទៀតអញអត់ចង់នៅហង អើទៅទៅឲ្យឆាប់ចេញចេញភ្លាមម៉ាំងឡើយ អូអាពួកអស់នេះវានៅនេះតើនេះខំតែដើររកពេញភូមិមេភូមិដើររកពេញនឹងឥឡូវឃើញហើយតោះនាំគ្នាទៅផឹកស៊ី អេអាអូនផឹកទឹកត្នោតទេអាអូន អេបបួលក្មេងទៅផឹកស៊ីអាម៉េចគេស្លៀកពាក់ស្អាតដូចទេវតាប្រយ័ត្នបាបណា ផឹកទៅអាអូនសង្ហាឆាប់មានកម្លាំងសម្ដែងថ្ងៃស្អែកទៀតអឺអឺហាមកទៅចាំយាយបញ្ចុកប្រហុក បាទអរគុណយាយ អឺអឺ អរគុណណាស់តាអ៊ំពូមីងខ្ញុំលាសិនហើយណា លាសិនហើយអាប៉យ ហ៎តាក៏ចេះនិយាយ សូមក្រាបថ្វាយបង្គំព្រះបុត្រា សូមថ្វាយបង្គំព្រះបិតាព្រះបិតា ព្រះបុត្រាធ្វើបានល្អណាស់នៅភពមនុស្សព្រះមេដានិងព្រះបិតាសពព្រះហឫទ័យខ្លាំងណាស់ អូហូតើបត់ធ្វើមិនទៅបានខាំងឬហ៊ូបានទេ ក្រាបទូលព្រះបិតារីហួរនៅក្នុងដបហឺហ៎បាត់ទៅណាហើយ ហេអាយអាយយាយម្ដងទៀតអានេះអាយយាយម្ដងទៀតមើលអាខ្ពយ អាប៉យ មកចូលមួយពួកយើង អាប៉យ ចូលមួយតាសម្លាញ់ចូលមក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 ចូលមួយចូលមួយ